Okay, so đây là cái số có một căn video thứ mấy hai videoថ្ងៃនេះខ្ញុំនឹងចង់បង្ហាញដល់អ្នកគ្នាមួយពីពីថា Refurbished product ហើយនឹងផលិតផលផ្ទាល់ដែលខ្ញុំបានទិញនិងចង់បង្ហាញអញ្ចឹងនេះគឺជា Amazon Kindle ដែលជាប្រភេទ Oasis ខ្ញុំនឹងដាក់ឲ្យចិត្តបន្តិចយ៉ាតែដល់ឃើញនេះ Amazon ដែលជា website លក់ផលិតផលនិងគ្រឿងអេឡិចត្រូនិកដែរប៉ុន្តែគេក៏មាន Kindle ជាផលិតផលរបស់គេមួយឈ្មោះថា Kindle ជាឧបករណ៍គេហៅ electronic reader ជាឧបករណ៍សម្រាប់អានហ្នឹងហើយវាល្បីទទួលបានការពេញនិយមច្រើនមែនទែនទាំងនៅខ្មែរយើងក៏មានគេប្រើច្រើននិងនៅទូទាំងពិភពលោកដែរនេះគឺជាផលិតផល Refurbish ចឹងអ្នកទាំងគ្នាឆ្ងល់ថាហេតុ Refurbish ជាអ្វីមានអ្នកខ្លះគាត់ធ្លាប់ឮហើយតែអ្នកខ្លះគាត់ថ្មីហ្នឹងហើយអញ្ចឹងក្នុងថ្ងៃហ្នឹងវីដេអូថ្ងៃហ្នឹងគឺជាវីដេអូទី1នៅក្នុង series ដែលខ្ញុំនឹងបង្កើតនៅក្នុង YouTube channel នេះដែលជា series បង្ហាញពីចំណេះដឹងតាក់ទងជាមួយនឹងគ្រឿងអេឡិចត្រូនិកនិងបច្ចេកវិទ្យាថ្មីហើយតាក់ទងជាមួយនឹងការប្រើប្រាស់ប្រចាំថ្ងៃដែរអញ្ចឹងអ្នកទាំងគ្នាចង់ដឹងអាចនឹងមើលបន្ថែមក្នុងវីដេអូនេះយើងទៅមើលក្នុង Google តើគេដាក់ថាម៉េចអញ្ចឹង what is refurbished product អញ្ចឹងគេដាក់នេះគេថា refurbished product គឺជាផលិតផលដែលមិនទាន់ប្រើដល់ customer ប៉ុន្តែគេ return អញ្ចឹងវាអាចនឹង new ប៉ុន្តែគេដាក់នៅក្នុង double quote តែមានន័យដូចមិនមានន័យថា new ក្នុងន័យនេះវាមិនថ្មីពីក្រុមហ៊ុនពីរោងចក្រទេប៉ុន្តែអ្នកខ្លះគាត់ទិញយកមកហើយប៉ុន្តែគាត់បើកគ្រាន់តែបើក unboxing អញ្ចឹងណាហើយគាត់ក៏អត់ពេញចិត្តតែអញ្ចឹងទៅគាត់ return វិញភ្លាមអញ្ចឹងក្រុមហ៊ុនកាលណាគេមានpolicy នៅក្នុងគេហៅថា return policy ណាអញ្ចឹងវាមិនជាផលិតផលដែលគេប្រើហើយអីទេថ្មីសុទ្ធទាំងអស់គាត់ថាគេបើកហើយអ្នកខ្លះគាត់គ្រាន់តែ turn on ប៊ូតុងអីចឹងហើយគាត់គាត់ return ទៅក្រុមហ៊ុនវិញអញ្ចឹងវា new ក្នុងន័យហ្នឹងគឺបែបហ្នឹងហើយនឹងមួយទៀតហ្នឹងគឺវាអាចជាផលិតផលដែលវា defect ហ្នឹងគឺវាអាចនឹងខូចវាអាចនឹងមិនដំណើរការនៅផ្នែកណាមួយឧទាហរណ៍ថាប៊ូតុងអត់សូវដើរឬក៏ screen អញ្ចឹងគេ return ទៅក្រុមហ៊ុនវិញហើយអ្នកខ្លះបើនៅក្រោម warranty ក្រុមហ៊ុនគេសងយើងវិញគេធ្វើជូនយើងហើយគេសងយើងវិញតែអ្នកខ្លះទៀតគាត់ថាអូខេបើវាខូចអញ្ចឹងគេលែងចង់ប្រើហើយអញ្ចឹងគេទាយកលុយវិញអញ្ចឹងក្រុមហ៊ុនគឺត្រូវទុកឲ្យផលិតផលហ្នឹងហើយក៏ប៉ុន្តែគេអត់អាចជួសជុលវាឲ្យដាក់លក់ជាផលិតផលថ្មីទេអាហ្នឹងគឺជាគោលការណ៍របស់គេអញ្ចឹងហើយបានជាគេលក់វាក្នុងនាមជាផលិតផល Refurbish ហ្នឹងហើយអញ្ចឹងគេមុននឹងគេលក់វិញហ្នឹងគឺគេ repair ហើយនឹងគេensure function ថាវានឹងដំណើរការធម្មតាអត់មានប្រក្រតីហើយអត់មានខូចខាតអីទាំងអស់មុននឹងគេលក់យកទៅវិញហ្នឹងកុំឲ្យខាត់ពេលយូរខ្ញុំនឹងនិយាយអំពីបទពិសោធន៍ខ្ញុំផ្ទាល់នៃការប្រើប្រាស់ផលិតផល Refurbish ជូនអ្នកទាំងអស់គ្នាចឹងទាំងគ្នានេះគឺជាផលិតផល Amazon ខ្ញុំនិយាយមុនហ្នឹងអញ្ចឹងហើយខ្ញុំទិញវាប្រហែលជា5ឆ្នាំមុននៅក្នុងឆ្នាំ2018ចឹងយូរហើយតាំងដើមឆ្នាំអញ្ចឹងវា75ឆ្នាំហើយចំណាយរបស់ខ្ញុំទៅនឹងសំណួរថាតើវាស្រួលវាល្អប្រើអត់យ៉ាល្អប្រើមានបញ្ហាអត់តាំងពីទិញមកអត់ដែលមានបញ្ហាទេតែខ្ញុំមាន warranty អត់បើខ្ញុំទិញផលិតផល Refurbish អត់មាន warranty ទេហើយតម្លៃយ៉ាងម៉េចដែរតម្លៃគឺល្អមិនន័យថាខ្ញុំទិញមកក្នុងតម្លៃថោកហើយដោយសារខ្ញុំឃើញតម្លៃវាល្អហើយថោកអញ្ចឹងខ្ញុំក៏សម្រេចចិត្តទិញទៅហើយដំបូងខ្ញុំក៏ស្ទាក់ស្ទើរដែរព្រោះខ្ញុំឆ្ងល់ថា Refurbish នឹងជាផលិតផលមិនហើយបើសិនយើងទិញមកខូចយើងត្រូវធ្វើមិនអញ្ចឹងណាក៏ប៉ុន្តែតាំងពីប្រើមកគឺថាអត់ដែរមានបញ្ហាហើយពេលយើងទិញមកគឺមានប្រអប់មានអីត្រឹមត្រូវឆ្នាំងសាកគ្រឿងឧបករណ៍យើងឲ្យយើងមួយសិតពេញតែម្ដងក៏ប៉ុន្តែស្រោមវាហ្នឹងគឺថាវានៅក្រៅឯងមានន័យថាគេបង្ហាញយើងថាផលិតផលហ្នឹងគឺគេបើកហើយហើយគេមិនកុហកយើងទេបើសិនជាគេកុហកយើងគេចង់ធ្វើវាឲ្យដូចផលិតផលថ្មីគេធ្វើបានហើយព្រោះគេចេញមកពីក្រុមហ៊ុនក៏ប៉ុន្តែគេដាក់វានៅក្នុងថង់ក្រៅបង្ហាញថាអូខេផលិតផលនេះគឺគេซีលគេបកអីហើយគេធ្លាប់ប្រើហើយអញ្ចឹងណាគេធ្លាប់បើកឲ្យហើយអាហ្នឹងគឺហ្នឹងហើយប្រអប់វាក៏ប្រអប់ថ្មីមកពីក្រុមហ៊ុន Amazon ដែរវាបិទមកគឺខ្ញុំមានប្រអប់ហ្នឹងក៏ប៉ុន្តែខ្ញុំខ្ជិលពិបាករកហ្នឹងហើយខ្ញុំទុកមកដល់ទៅឥឡូវហ្នឹងហើយខ្ញុំប្រើនេះបងប្អូនខ្ញុំប្រើយូរហើយខ្ញុំពេញចិត្តជាមួយនឹងផលិតផលនេះមែនតើដោយសារវាដំណើរការល្អហើយវាអត់ដែរមានខូចខាតអីទាំងអស់ហើយយ៉ាខ្ញុំបើកឲ្យអ្នកនរគ្នាមើល zoom ចូលចិត្តបន្តិចហ្នឹងហើយ
ដំណើរការបែបនេះមិនមែនដោយសារតែវាជាផលិតផល Refurbish ទៅវាយឺតទេពពួក e-book ហ្នឹងគឺបែបហ្នឹងហើយគឺវាដើរអញ្ចឹងគឺវាមិនលឿនដូចទូរស័ព្ទអីទេអញ្ចឹងអ្នកទាំងអស់គ្នានឹងគឺជាបទពិសោធន៍ខ្ញុំផ្ទាល់អញ្ចឹងសរុបមកវិញបើអ្នកទាំងអស់គ្នាចង់ទិញផលិតផល Refurbish អ្នកទាំងអស់គ្នាមើលច្បាស់បើយើងនៅខ្មែរវាអាចនឹងពិបាកក្នុងការជឿទុកចិត្តព្រោះយើងមិនដឹងថាគេយកមកពីក្រុមហ៊ុនផ្ទាល់ឬក៏យ៉ាងម៉េចអញ្ចឹងណាអ្នកខ្លះនៅខ្មែរគេអាចបន្លំយើងដែរប៉ុន្តែបើអ្នកទាំងគ្នាទិញផ្ទាល់ពី website ពីក្រុមហ៊ុនច្បាស់លាស់ដូចជា Apple ទិញពី Apple Amazon ទិញពី Amazon ផលិតផលហ្នឹងវាអាចនឹងឆ្លងកាត់ការជួសជុលឬក៏ពិតមែនក៏ប៉ុន្តែគុណភាពគឺគេ guarantee ឲ្យយើងតែម្ដងអញ្ចឹងខ្ញុំមួយទៀតខ្ញុំចង់បង្ហាញពី website ឧទាហរណ៍នៃផលិតផល Refurbished អូខេអញ្ចឹងយើងទៅមើលបើសិនជាអ្នកទាំងគ្នាចង់ទិញផលិតផល Apple ខ្ញុំវាយ Apple Refurbish ខ្ញុំធ្លាប់ស្វែងរកទិញហ្នឹងដែរគេដាក់ certified refurbished product អញ្ចឹងវាចេញអ្នក guarantee Apple quality វា certify មានថាវាមានការបញ្ជាក់ត្រឹមត្រូវថាវាជាផលិតផល Refurbished ហើយគេ back by 1 year warranty ខ្ញុំទិញអានេះអត់មានទេផងខ្ញុំចឹងក្រុមហ៊ុនវាតែអាស្រ័យអានេះវិញគឺគេឲ្យ warranty យើង1ឆ្នាំសម្រាប់ធានារ៉ាប់រងថាបើសិនជាវាមានបញ្ហាខូចខាតអញ្ចឹងគេជួសជុលឲ្យយើងអញ្ចឹងផលិតផលដែលគេនឹងលក់មានហ្នឹងគឺ shop refurbish មានទាំង Mac គឺវាមានទាំង iMac និង MacBook iPad iPhone Watch Apple TV clearance ផលិតផលលក់លៀងឃ្លាំងហើយនិង accessories អញ្ចឹងបើសិនជាអ្នកចង់ទិញ MacBook ហើយយកមកផលិតផល refurbish អូខេតម្លៃនេះគឺជា mini Mac mini គឺ refurbished Mac mini M1 chip 8 core ហើយផលិតផលតម្លៃឥឡូវហ្នឹងគឺ$759ដែលតម្លៃពេញពីមុនហ្នឹងគឺ$899ហើយយើងអាចសន្សំបាន$140បើសិនជាយើងទិញផលិតផលនេះ refurbished ហ្នឹងហើយផលិតផលផ្សេងទៀតក៏ដូចគ្នាដែរចឹងគេប្រាប់យើងថាយើងអាច save បានប៉ុន្មានអញ្ចឹងផុស Apple ជាទូទៅគឺ save បានចន្លោះពី140 150អានេះគឺបើយើងទិញ refurbish គឺយើងអាចសល់បាន140អានេះ150នេះ150អានេះវិញ170អញ្ចឹងវាប្រែប្រួលតាមផលិតផលអានេះវិញគឺចំណេញតែ$90ទេនេះដល់ទៅ$190យើងអាច save បានអញ្ចឹងដល់នេះអញ្ចឹងអ្នកនរគ្នាAir1 MacBook Air M2 chip ទៅតែចេញថ្មីទេក៏ប៉ុន្តែក៏មានផលិតផល Refurbish ដែរដោយសារមានគេ return មានអីអញ្ចឹងទៅសម្រាប់អានេះវិញគឺនៅក្នុងផលិតផលប្រទេសកូរ៉េអញ្ចឹងខ្ញុំមកមើល Mac នៅកូរ៉េគេ website កូរ៉េវាខុសគ្នាចេះគេអត់មានដាក់ថា sale បានប៉ុន្មានទេគេគ្រាន់តែប្រាប់តម្លៃហ្មងថា Refurbish អានេះគឺតម្លៃប៉ុណ្នេះយកតែម្ដងពេលថ្ងៃនេះគឺខ្ញុំមានអ្វីតែប៉ុណ្ណឹងចង់ចែករំលែកអ្នកទាំងអស់គ្នាក្នុងការសម្រេចចិត្តទិញថាយើងចង់ទិញផលិតផល Refurbish អញ្ចឹងតើយើងសម្រេចចិត្តត្រូវឬក៏អត់អញ្ចឹងបើសិនជាចូលចិត្តសូមកុំភ្លេច like ហើយនិង subscribe ហើយខ្ញុំនឹងជួបគ្នាក្នុងវីដេអូក្រោយអូខេបាយបាយ